Ông cứ chọc. Ông chúng mình bẻ cảm to cái tâm lạc ca này tệ phí sạm lạc ca hay đào lực ca chuyên từ xã mình tập bị cả việc ở đây lộng nôn chía nằm bây mình lạc ca mà to ca tăng xương rồi đánh đào chụp phù xã xảy. Thank you, Mr. President. It is indeed correct the core investigating judges. However, the question is E3-5772. It seems that the judges are referring to something that the witness himself has said, but I cannot reproduce now when it was that he used that term. Mr. Witness, let me now talk about a subject which we find very important, and that is the role of Vietnam. In one of your statements at E3-4-5-1, English ERN-0020-4341, Khmer 0018-7652, and French 0018-6171. You said that the major task of S21 was searching for traitors, finding poison, arms, and Vietnamese agents. You remember saying that, and is that still your evidence? អរគុណជំរាបប្រសានលោកប្រធានតើខ្ញុំអាចសុំកដាស់ពីមេធាវីបានទេបាទហើយសូមលោកមេធាវីផ្ដល់ឯកសារនោះឲ្យហាយឡាយផងចំណុចដែលលោកមានបំណងចង់សួរនោះដើម្បីសម្រួលដល់ការពិនិត្យមើលបានឆាប់រហ័សជំរុញឲ្យល្បឿននៃកិច្ចពិភាក្សារបស់យើងបានទៅមុខ I'd be happy to do that, but it's coming from his own testimony. Mr. President, can I ask counsel to repeat the English year end because I'm looking at that page that was cited and I don't see that quote. I said 002-0341. Yes, I'll provide that part of evidence that he provided himself. But to keep moving, I'm happy also to ask
ask it in general terms. The task of S21. អគុណជួយប្រសាទលោកប្រធានភារកិច្ចរបស់ស.21ដែលកំណត់មកឯកភាពគ្នារវាងប្រទេសចក្រកម្មបាននេះប្រឆាំងនឹងចក្រកម្មដែលប្រង្កែរកងត្រីអេស្ពីយ៉ាណានោះដូច្នេះឲ្យតែចក្របរោះ Meanwhile, I traced your Khmer answer, and you have a look at that document, E3/4/5. So are you now prepared to answer that question? មេធាវីលោកសាស្ត្រីលោករៀបចំជឿឆ្លើយនឹងសំណួរខ្ញុំហើយឬនៅអរគុណអំបញ្ញមិញនេះខ្ញុំឆ្លើយជារួមភារកិច្ចកាត់ភារកិច្ចរបស់ស.21គឺប្រឆាំងចារកម្មមិនមានការអាវុធទៅប្រយុទ្ធជាមួយនឹងភ្នាក់ងារខ្មាំងដែលឆ្លៀនពៀនចូលមកទេ ស.21គឺស្វែងរកចារកបរោះដូច្នេះខ្ញុំលំអិតហើយក្នុងនេះជារឿងលំអិតស្វែងរកជាងកបាត់ស្វែងរកថ្នាំពុលស្វែងរកអាវុធនិងភ្នាក់ងារវៀតណាម Mr. Witness, in your testimony, you talked quite a bit about Vietnam's leadership at the time. Maybe a side note for the translators, Mr. President, the witness in his testimony will be referring to YUN, but that's spelled in English and French as Le Duan. So whenever I refer to Le Duan, I believe the witness speaks about Le Duan. Mr. Witness, what do you remember about Le Duan? The leader of the Socialist Republic of Vietnam. អឺសាធារណរដ្ឋសង្គមនិយមវៀតណាមនេះអរគុណលេយុននេះជាអគ្គលេខាធិការមជ្ឈិមបកវៀតណាមបកនេះដំបូងគេហៅថាបកពលករវៀតណាម Do you remember
seeing him once with your own eyes in Lok thlop cham tha lok thlop ban khoeng kot ptoal pneik mdaong nou ti krong Phnom Penh dai te. Akun Akun som jomlep prasat lok prathean pel nok khnyom teup mok dol Phnom Penh khnyom snak nou nang me au khnyom snak nang kalai ni rasa sinatika គឺនៅស្ថានីយ៍រាជគិយស្មៃលៀនភ្នំពេញពេលនោះប៉ុលពតគាត់ចេញទៅទទួលលេយយន់មកតាមឡានជីបអាចដើរប្រមាណនេះមកដូច្នេះខ្ញុំឃើញពីចម្ងាយអញ្ចឹងដូច្នេះខ្ញុំដឹងថាឡាននោះពិតជាមានលេយយន់ផងមានប្រពតផងតាមប្រមាណនេះច្រើនមានឡានតាមមួយទេដូច្នេះខ្ញុំឃើញអញ្ចឹងដែលហៅថាឃើញផ្ទាល់ទៅតែប៉ុណ្្នឹងឯងទេ You also saw very important military Vietnamese person, Vo Nguyen Yap, spelled V-O-N-G-U-Y-N-G-I-E. Vo Nguyen Yap chia Kong Top Việt Nam mà nẹ lục bàn khơi này tế. អរគុណជំរាបសួរលោកមេធាវីអរជំរាបសួរលោកចៅក្រមគឺយោវៀងយ៉ាប់នេះខ្ញុំអត់ឃើញទេផ្ទាល់ទេប៉ុន្តែឮប្រពន្ធខ្ញុំគាត់និយាយថាយោវៀងយ៉ាប់ទៅចំការក្រមតែមកនាំទៅជួបតែមកនៅពេលកាសនៈកិច្ចរបស់លីយ៉ុននឹងវិតាមពិតមិនមែនជាទីហ៊ានធម្មតាណា What can you tell us anything at all about the relation between Pol Pot and Le Duan? Chúng tôi biết bạn nói về việc tụm nẹt tụm nong, rồi bỏ Pol Pot chỉ mùi nương Le Duan. Le Duan hay nương Pol Pot, cầm súng để giết bất kỳ cá mũi. កាលពីឆ្នាំ1973លេយុនគាត់មកបង្ខំឲ្យប៉ុលពតចរចាជាមួយអាមេរិកនេះតាមឯកសារដែលអូទីសានីអឹមកាលនោះអ្នកអូទីសានីអឹមឯកសារបង្វូនប្រអាមេរិកសន្យាថាបើសិនយកខ្មែរឲ្យចូលរួមចរចានឹងបានអាមេរិកឲ្យលុយវៀតណាម 200 លៀននេះរឿងមួយ ដូច្នេះលេយុនក៏បង្ខំឲ្យប៉ុលពតចរចាហើយដល់តាមបទអូទីសានីឯកសារនឹងដែរបងប្អូនអូទីសានីថាចៅអិនឡាយក៏គាត់បាននិយាយថាគួរចរចាប្រធានម៉ៅក៏អនុញ្ញាតឲ្យចរចាដែរបានប៉ុលពតតាមភាសាតាមសម្ដីរបស់បងប្អូនថា មានគេស្រាញ់ចិត្តចង់ចរចាក៏ចោះនេះប្រទេសតូចនេះប៉ុលពតនិយាយអញ្ចឹងក៏ប៉ុន្តែដល់ក្រោយមកមិត្តប៉ងចុះឡើងទៅនឹងខ្ញុំនោះនិយាយតែនៅពេលលេយុនក៏តេលេក្រាមមកប៉ុលពតហើយរឿងចរចានោះពេលនោះមិត្តប៉ងគេមិនហ៊ានទាន់ឲ្យឯកសារនឹងទៅបងប្អូនឃើញព្រៀងទេទុកឲ្យគាត់ពិសារបាយហើយអីហើយស្រួលបួរ បានគេយកឯកសារទៅជូនពីរនាក់បងប៉ុលហើយនិងបងនួនទៅជ័យគ្នាយូរណាស់ចង់បញ្ចប់សម្រាប់យាងព្រះនរោត្តមសីហនុឲ្យមកទស្សនកិច្ចតំបន់រំដោះកម្ពុជាដូច្នេះហើយបានយាងឃើញមានទស្សនកិច្ចមួយរបស់ព្រះនរោត្តមសីហនុមកកម្ពុជាហើយចង់បញ្ចប់យាងឃើញខ្មែរអត់ចរចាវៀតណាមគេចរចានេះទី 1 ហើយទី 2 ទៀតនៅឆ្នាំ 1974
ខ្ញុំអាចច្រឡំឆ្នាំក៏មិនដឹងប៉ុន្តែដូចជាសង្ស័យ74ជាជាង73លេយ៉ុនក៏សុំប៉ុលពតយោអានិកជនវៀតណាមទាំងអស់ត្រឡប់ទៅស្រុកវៀតណាមវិញទៅវៀតណាមវិញទៅវៀតណាមខាងត្បូងវិញដើម្បីត្រៀមបោះឆ្នោតព្រោះគេចោទចាស់គេត្រូវការបោះឆ្នោតប៉ុលពតអឺភ្លាមនៅពេលដែលពួកអនិកជនវៀតណាមចេញប៉ុលពតលេងទាំងអស់ដេញដូច្នេះពួកមន្ត្រីវៀតណាមកងទ័ពវៀតណាមអ៊ីនទូចអ៊ីនទូចដែលនៅសល់ទៅចេញដល់ចេញអស់ប៉ុលពតដូចជាអាចបាញ់បន្ថែមផងដល់ជិះចេញអស់បានប៉ុលពតអស់ណៃលេយ៉ុនក៏ភ្ញាក់ខ្លួនព្រឹតតែចាញ់ប្រៀបប៉ុលពតហាក់បញ្ហាហ្នឹងហើយឯកសារខ្ញុំដែលខ្ញុំសរសេរខ្ញុំថាបើគិតដល់បញ្ហានេះគ្រោះអាសន្នយួនចេញពីយួនដែលនៅទឹកដីកម្ពុជាអស់ហើយនៅពេលនោះនេះខ្ញុំអនុសេអញ្ចឹងឯកសារដែលខ្ញុំដាក់តម្កល់នៅក្នុងអង្គជំនុំជម្រះយើងនេះដូច្នេះក្រោយមកទៀតនៅពេលដែលលេយ៉ុនកាត់មកណាល្បីតាមបងទេតែនិយាយប្រាប់ខ្ញុំថាប៉ុលពតហើយលេយ៉ុនកាត់ផ្លែផ្កាដាក់គ្នាចុះឡើងប៉ុន្តែគេនិយាយពីរឿងប៉ុលពតផ្លែផ្កាទៅវិញមិនបងក៏និយាយអញ្ចឹងថ្ងៃដែលលេយ៉ុនកាត់មកណាប៉ុលពតក៏ធ្វើអាសេះបបោថ្នោតដល់ទៅកាត់អូទិសនាមថាអាបបោថ្នោតនឹងពេលដើមណាស់ណាទៅគិតគូវាប៉ុន្តែដល់កសិករវាឡើងអង្គុយក៏អីម្ចាស់វាឡើងអង្គុយក៏អីអាបបោថ្នោតនេះក៏វាឡើងຕົកដែរនេះក៏ផ្លែដាក់គ្នាអញ្ចឹងហើយប៉ុលពតនិយាយទៀតមិនបងនេះគេនិយាយខ្ញុំជឿថារឿងនេះពិតគេថាប៉ុលពតក៏ថាពីដើមខ្មែរយើងឆ្លាក់ថ្មប្រទេសក្រគេមើលងាយឥឡូវឆ្លាក់ដីម្ដងបានអាចនេះថាគឺស្រែសង្គមនិយមនោះនេះមួយI've read many of that indeed in your evidence before. ជាកពុទ្ធគឺថាខ្ញុំអានចម្លើយរបស់លោកជាច្រើនក៏ប៉ុន្តែខ្ញុំសួរលោកថាតើប្រភពនៃការដឹងរបស់លោកនេះនៅថាប្រជាជនវៀតណាមបាន1975 to Vietnam at the request of វៀតណាមវិញនៅមុនឆ្នាំ1975តាមសំណើរបស់លេយ៉ុនតើការដឹងរបស់លោកដឹងដោយសារលោកលឺពីអ្នកណាម្នាក់ឬក៏ដោយសារលោកអានឯកសារណាមួយឬក៏លោកដឹងតាមប្រភពណាមួយដែរអរគុណអង្គការឆ្នាំ1974នោះខ្ញុំនៅអមលាំងនៅអមលាំងមានមន្ទីរមួយរបស់វៀតណាមគ្រប់គ្រងប្រជាអ្នកកងទ័ពហើយនឹងអ្នកជំនាញអ្នកបច្ចេកទេសវៀតណាមមន្ទីរនេះដឹកនាំដោយភូមិភាគលេខាភូមិភាគមួយរបស់យួនឈ្មោះទីកាមនៅ74ហ្នឹងរើអស់ទៅនេះខ្ញុំឃើញនឹងភ្នែកហើយដល់ក្រោយមកឯកសារអតិសញ្ញាណវាអញ្ចឹងថាលេយ៉ុនភ្ញាក់នៅពេលដែលកងទ័ពហើយនឹងអ្នកបច្ចេកទេសវៀតណាមទៅដល់ស្រុកភ្ញាក់តែចាញ់បាក់កាញ់ពីប៉ុលពតនេះអត់មែនទៅបានលឺតាមណាទេឯកសារគេទៅសញ្ញាអញ្ចឹងហើយឃើញកាក់ស្បែងមកផ្នែកនៅអមលាំងក្នុងភូមិព្រៃជ្រៅគុំអមលាំងMr. Witness, at one point before, in your evidence, English ERN 00209176, French and we'll follow in the E3 number will បារាំងហើយនឹងឯកសារ E3 នេះយើងខ្ញុំនឹងផ្ដល់ជូនបន្តិចទៀតនេះ
follow right now. That's E3/577. You said that the war between DK and Vietnam was officially declared on the 31st of December 1977. And then you say, and I quote, I would prefer we only speak of war crimes from that date. Why did you say that? What made you say that you prefer to speak of war crimes only as of 31st December 1977? Okay. លោកប្រធានខ្ញុំសូមឲ្យមេធាវីផ្ដល់ឯកសារជាលាយលក្ខណ៍អក្សរមកឲ្យខ្ញុំផងចំពោះបញ្ហានេះលោកមេធាវីអាចផ្ដល់ឲ្យបានទេ ដើម្បីភាពច្បាស់លាស់ហើយយើងបានអនុវត្តដូចនេះល្អឃើញថាវាមានភាពច្បាស់លាស់ហើយទៅរលុនណាបើមិនជាការដកត្រង់ដែលយើងបានប្រាប់ហើយយើងបានកត់ធ្វើឃើញថាវាអាចមានភាពលំអៀងនៅក្នុងការប្រើប្រាស់ភាសាឬមានការដកត្រង់ហើយនិងភាសាអតុសេអាចមានបញ្ហាប្រឈម Again, I'm happy to do it, as I did this morning with the board, but I'm not sure if it is a practice that the witness should read back exactly what he has said. I think he is an exception to the rule, but having said that, let me provide him with the actual quote. Khmer 001861202. Well, Mr. Witness, why you prefer to speak only of war crimes of 31st December 1977? Okun. Chumriep Prasan Lok Prathean. Ka prakas sangkriem nih khom dang kaot den nau knong អំឡុងកម្ពុជាប្រជាធិបតេយ្យនឹងប៉ុណ្ណឹងថ្ងៃខែខ្ញុំភ្លេចហើយដល់ពេលសវនាការនេះចាប់ផ្ដើមឡើងនិយាយអំពីអុក្រិតកម្មសង្គ្រាមបាននៅកាលនោះមេធាវីខ្ញុំហៅក៏ប្រហែលជាសហជាក្រុមសឹងអង្កេតផងសម្រេចនិយាយតែអំពីអុក្រិតកម្មក្រោយថ្ងៃប្រកាសសង្គ្រាម ឯកជំនាញមុននោះជាការវាយទៅវាយមកតាមអ្នកជំនាញណាយ៉ាងចន្ទដាកថាអេសកាមូអាខ្មែរវាយចូលដីវុនអាយុនវាយចូលដីខ្មែរអានឹងគេអត់ទាន់គិតទេដូចនេះខ្ញុំសូមបញ្ជាក់ប៉ុណ្្នឹងទេការនេះបើតាមខ្ញុំចាំជាការណែនាំរបស់សហជាតិក្រមពេលនោះទេដូចជានៅសាលាដំបងផងឬក៏ទាំងពីរ ខ្ញុំព្រិចហើយប៉ុន្តែមិនមែនជាកំណត់ខ្ញុំទៀមទាឲ្យនេះទេជាច្បាប់កាលនោះខ្ញុំនៅមានមេធាវីជាច្បាប់ថ្ងៃប្រកាសសង្គ្រាមថ្ងៃ31ធ្នូដូច្នេះយើងនិយាយពីអក្រកម្មសង្គ្រាមតែពី31ធ្នូមកនេះខ្ញុំសូមបញ្ជាក់ប៉ុណ្្នឹង Mr. Witness, you are again
mixing post 79 knowledge that you required most in your trial with the time. So my question is, do you know back then whether there was an armed conflict between DK and Vietnam before 31st of December 1977? Mun nung vi mien ka vay tới vay mau đai tam nhiệt chum nien ngai yan chan da mo đo sạch khai cam nơi ni đo lại ca sạch sa rọ cọt mo nơi ti ni ho cần như chăng khmai vay luôn luôn vay khmai vay tới vay mau pana đai pa ca sinh kriem maintain cứ khmai pa ca sinh kriem nai ngai 31 thnu Polpot got a cassin game with high sound and moon snoo. My bomb rigid seven pillar. Nay up to long near day. As dung one cook, white out, white mouth. Come dung, I guess I can yum up behind you. I guess I can bone good night the bomb of Ipram. But you join Vietnam, Joel Mao, raw over in a rock mining. Yum to say, Jar the Kangler, that mountain European Jack. I can't know me. Để bằng hành không hết sọt không nên đừng ở đó cầm máu vay tơ vay máu ấy đó để tụt mình tên riêng nốt cứ ông phải chúng ngày đọc prám khai prám và tăng phần trăm được ngày đọc prám khai prám đọc bằng mũi khai prám để này Việt Nam vay cho mà bảo man hay này xong cho cha ấy kia phần tụt dương à mấy tí ไอ้กระสานน้องเมียนมวยอันนั้นจับดำปักตังกิจเนียทมนติดได้นึงวิเมียนจังไอ้เด็กปลดปลดกับสมรัยไอ้กระสานไปจุ่มมาเชิมนึงไอ้น้องปลดปลดกับสมรัยกับสมรัยถ้าปัญหาสำคัญคือกำลังขังขนงบ่าขังขนงบักได้ขังกระโจลหายโจลหายโจลบานโดยเฉพาะเธอไม่กลมอ้อยอาคังขนมเดียวบักได้เอาอาคังกระจกบานนี่เรื่องเด็กทำดังโหหายสมตุอาเอกสารนั้นกลอยดีกลอยกรอบในเป็นคำเธอสักกิกรรมดีหรือก็ในเป็นจุ่มนุ่มยมเดียมนั้นในเป็นอัดในเป็นจุ่มนุ่มยมเดียมโดยเฉพาะวิจารณ์หรอกนะmun việc sen mun bậc ca sừng kềm việc sen khmai vay tới vay máu à cái loại bậc ca sừng kềm ban khmai hai người luôn vay tới vay máu trôi chảy hãy chập chơi sắc riêng luôn khmai còn chập chơi sắc vốn còn chập chơi sắc khmai vô từ bậc ca đặt với chút tầng sang hàng Answering questions from the OCIJ, your own case, your written answers, E3/50, if you want, you can read them back. English 0025-1381, Khmer 0023-4079. You write, Mr. Witness, that Ho Chi Minh and Lê Duong claimed that they had been the fathers of the Indochina Federation for a long time. Here you have why is it that you wrote that? Mr. Witness,
So, Mr. Witness, why did you write that Ho Chi Minh and the one who came in for a long time? ប៉ាកុម្មុយនីសវៀតណាមប៉ាកុម្មុយនីសឥណ្ឌូចិនខ្ញុំយកចំឈ្មោះចឹងប៉ាកុម្មុយនីសឥណ្ឌូចិនក៏កើតឡើងនៅឆ្នាំ1930នៅខេត្តកងតុងប្រទេសចិនពេលនោះបានប្រជែកគ្នាអំពីឈ្មោះប៉ាដែរអ្នកខ្លះថាដាក់ប៉ាអ្នកខ្លះថាដាក់ប៉ាចុះដល់ចុងសម្រេចដាក់ឈ្មោះថាប៉ាកុម្មុយនីសឥណ្ឌូចិនពីព្រោះបុព្វហេតុតែមួយខ្ញុំនិយាយរួចហើយគឺតស៊ូបែកបារាំង ដូច្នេះមានបតិមួយគឺបតិមនីឥណ្ឌូចិនមានកងទ័ពតែមួយមានរដ្ឋាភិបាលតែមួយនេះវាមានជាយុទ្ធសាស្ត្រអញ្ចឹងអតីតអ្នកតស៊ូដែលខ្ញុំជួបនៅគុកធំក៏នៅតែគិតបញ្ហាហ្នឹងអំហោនេះគឺវាអញ្ចឹង ហើយដល់ឆ្នាំ1954នេះក្នុងឯកសារនេះខ្ញុំលើកឧទាហរណ៍ពីឆ្នាំ1954ហើយបញ្ចប់សង្គ្រាមនៅឥណ្ឌូចិនក្រោយពីយកវិញ្ញាបនបាញ់ឈ្នះឧត្តមសេនីយ៍បារាំងដែលនៅនោះអាចកំសេនីយ៍ណាវ៉ាតាមខ្ញុំចាំដល់ទៅប្រជុំសំសុទ្ធសម័យព្រះនរោត្តមសីហនុទ្រង់យាងទៅប្រជុំដែរ ព្រះអង្គប្រកាសថាកម្ពុជាឯករាជ្យតាំងពីហា3ដូច្នេះរឿងហើយសម្រាប់ឲ្យអតីតខ្មែរតស៊ូរំសាយជួររំសាយអាវុធរំសាយកងទ័ពពេលនោះហើយដែលហូជីមីងក៏ដកយកយុទ្ធជនខ្មែរទៅរៀបរៀននៅស្រុកយួនក្នុងមានបងប៉ាន់សវណ្ណមួយផង យុទ្ធរៀនស្រុកយួនដូច្នេះរៀនគ្រប់មុខអុយដូចខ្ញុំនិយាយបានពីលើកមុនម្ដងហើយទៅដល់នេះគេឲ្យបដូរសញ្ជាតិពីខ្មែរទៅយួនអើមិនក៏កាត់ឲ្យគេនិយាយឲ្យចប់សិនលោកបានទេឬមួយក៏កាត់ If I had all the time in the world, I would be happy to finish your testimony, but I don't have much time. I know everything about the history, but my question is, what did you know? Let me rephrase my question. What did you know about Vietnam's ambitions between 75 and 79 in relation to Cambodia? What was the foreign policy of Vietnam? តែលោកមេធាវីកាត់ឥឡូវដល់មកនិយាយពីរឿងជាក់ស្ដែងផែនការសហព័ន្ធឥណ្ឌូចិនលោកមេធាវីកាត់ទៀតឥឡូវខ្ញុំសូមនិយាយតែមួយម៉ាត់ទេប៉ុលពតក៏អប់រំក្នុងជួរថាលេយុននេះមានមហិច្ឆតាធំណាស់បើវាអូសទាញគាត់មិនបានទេវាធ្វើរដ្ឋប្រហារគាត់បើធ្វើរដ្ឋប្រហារមិនបានទេវាលើកតបពីក្រៃមកវាយនេះប៉ុលពតអប់រំ ដល់មកសក្តិកម្មរបស់ណែនេះជំនាញណាយ៉ាងចន្ទដាគាត់និយាយប្រាប់ថាប៉ាផាន់វ៉ាន់ដុងនិយាយអញ្ចឹងបាននេះខ្ញុំពេលខ្ញុំចាប់អារម្មណ៍ចំពោះសក្តិកម្មរបស់ណាយ៉ាងចន្ទដាខ្ញុំថានេះត្រឹមត្រូវហើយប៉ុលពតក៏អប់រំខ្ញុំអញ្ចឹងប៉ុន្តែបើឲ្យខ្ញុំនិយាយថាប៉ុលពតថាអញ្ចឹងគ្មានអ្នកគេជឿទេប៉ុន្តែដល់លោកជំនាញនិយាយថានេះជាប្រសាសន៍របស់ឯដំផាន់វ៉ាន់ដុងអ្នកណាក៏គេជឿនេះខ្ញុំសូម
Let me see if I
can persuade you to answer. ខ្ញុំ ព្យាយាម នឹង ធ្វើ យ៉ាង ម៉េច ឲ្យ លោក ឆ្លើយ នៅ ចម្លើយ មួយ នេះ ខ្ញុំ នឹង បង្ហាញ នៅ ឯកសារ មួយ ទៀត ដែល មាន តែ ភាសា ខ្មែរ. I will give it to you momentarily. It's document E3/9836A. So it has an A behind it. It's ឯកសារ ជាភាសា ខ្មែរ លេខ 0120236363. With your leave, I will show it. សូម អនុញ្ញាត ពី លោក ប្រធាន ដើម្បី បង្ហាញ ឯកសារ នេះ ជូន តារ សាស្ត្រី. ឯកសារ នេះ ត្រូវ បាន បង្ហាញ ជូន លោក interview you had with គឺជាកិច្ចសម្ភារដែលលោកធ្វើឡើងក្នុងពេលថ្មីថ្មីនេះជាមួយអ្នកសើមកេតធំណាស់ដែលលោកបានធ្វើការស្ដារចម្លើយនៅក្នុងសំណុំរឿងសូន 3 សូន 4 សូមលោកពិនិត្យមើលទៅលើឯកសារមួយនេះ. Can you read the annotation, Mr. Witness? Som lok chuy an nu chamna ni ban te lok sa sai. Okun. Chum riep prasan lok prathean khom dombong khom som an chamna ni tam banchia robas lok Mithavi. 14.1278 អាកោស្កល់ដោយសារពេតផែនការរដ្ឋប្រហារគឺពីក្នុងបើកដៃឲ្យយួនចូលពីក្រៅនេះខ្ញុំសូមអានចំណានេះប៉ុណ្ណឹង. I've been told that in Khmer, inside Kuta Taplan, let the Yun enter from outside. Is that what it says, or is that difficult to read? In the Khmer, the Yun enter from outside. អ្វីដែលខ្ញុំឮគេប្រាប់ហ្នឹងត្រឹមត្រូវទេអត់ទោះខ្ញុំប្រធានលោកប្រធានខ្ញុំសូមអរគុណលោកមេធាវីដែលបកប្រែបញ្ហានេះអ្នកណាប្រាប់លោកអ្នកណាប្រាប់លោកតើលោកអាចបញ្ជាក់បានទេ He's sitting over there គាត់អង្គុយនៅខាងនោះនៅក្រោយខ្ញុំ SoI have to rely on him. But does it say that second point inside Kuta Taplan? But that the Yun enter from outside, does it say that? Or it doesn't say that? Come on. អរគុណជាប្រសាទលោកប្រធានម្ដងគាត់ឲ្យខ្ញុំអានចំណាហើយអត់សួរអីពីចំណាស្រាប់តែនិយាយអំពីគេប្រាប់ថាយួនវាចូលពីក្រៅអាក្នុងបើកដៃបើខ្ញុំសួរថាអ្នកណាប្រាប់ផ្លូវការទេមានការចាត់តាំងផ្លូវការទេឲ្យបងនឹងប្រាប់លោកលោកមេធាវីកែសម្រួលសំណួរឡើងវិញហើយគាត់បានអាននៅក្នុងសារនៃចំណារួចហើយមានអីមិនច្បាស់លាស់លើបញ្ហានៃការអានចំណានេះដែរឬទេ
បើអញ្ចឹងសួរបញ្ជាក់ពីបញ្ហានៃការវិភាគបានច្បាស់លាស់ទៅហើយយកប្រភពខាងក្រៅយកមកពាក់ព័ន្ធដូចជាមិនដំណងទេគាត់អានដូចហើយ I was answering his question, but I won't refrain from doing that. Is it your annotation? Is it your handwriting? ហើយ មិន តាន់ ច្បាស់ លាស់ ក្នុង គិត បើ មើល មក ផ្លេត អសរ នេះ ជា អសរ ខ្ញុំ ហើយ អា កវិស ពី ក្រោម បន្តិច នោះ ក៏ ជា តម្រង បែប បត់ ដែល ខ្ញុំ ធ្លាប់ សេ ប៉ុន្តែ មិន ក៏ បាន ជា ខ្ញុំ ទៅ សេ ហើយ ថា អាន ហើយ ថ្ងៃ 12 នេះ ហើយ ខ្ញុំ ចា នឹង ទៅ ឲ្យ អ្នក ណា តា ខ្ញុំ ចា ខ្ញុំ ចា ជូន ទៅ មេ ដូច្នេះ មាន បញ្ហា នឹង មួយ ដែល ខ្ញុំ mình vô à so này mơ mà phải cứ à so nhau tại đầu từ khâm xa này khâm xa chậm ná khâm ăn gì việc khâm xa này đi ăn tập bọn này đi khâm xa chậm ná này việc việc tốt ngày đọc buôn khai đọc pi chất sụp bầy o ho này ăn hời khâm mình bay là xây biển này miền đã bằng ngôn bạn gọi cho chất xây biển này ôi khâm thằng cha tại ôi nó tại khâm cha cha thì chun mề mình đã xong phải muốn việc cha từ từ những đi tại vì cha cha được tu mề nó không xong bệnh bệnh nhà nó không xong sai The annotation itself is not terribly important to me. It allows me to go to an excerpt from an American academic. I've referred two or three times already to a journalist called Nayan Chanda who testified in your trial. I would like to read an excerpt from another academic book and just so that you can follow I have a translation of the relevant excerpts and then you can read Mr. President. I would like to and the witness there's no French translation. I'll be referring to Khmer pages 0111 Mr. Witness, let me read to you what I highlighted for you, and then I will ask your reaction. It's a bit of a long excerpt, but I've given the translators copy of the text so they can read along. If Hanoi hoped to prevent China from stabilizing its position in Phnom Penh, it must act soon. Vietnam ត្រូវចាត់វិធានការភ្លាមៗដំណោះស្រាយដល់អបំផុតគឺជាការឈ្លានពានដោយបើកចំហររបស់កងសូវៀតណាមប៉ុន្តែវាអាចបង្កជាផលវិបាកអន្តរជាតិនិងអាចឈានដល់ការប្រឈមមុខដោយផ្ទាល់នឹងប្រទេសចិន
A general uprising led by anti-Pol Pot rebels in Cambodia and supported discreetly by the Socialist Republic of Vietnam was less risky and certainly less costly. But success would be less certain. In the end, the plenum decided to proceed with plans Vietnam to provoke an internal uprising led by Sao Pin, while keeping in reserve an alternative plan to topple the Phnom Penh regime through direct intervention. A bit further, at the February plenum, the Vietnamese party leadership had approved a proposal to remove the Pol Pot regime by an internal uprising. The key to the success of this strategy lay in the emergency of a resistance movement strong enough to challenge the Pol Pot regime for power. But in May, Pol Pot's forces attacked rebel headquarters, and Sao Pin was captured and executed. Do we happen to have the basis, the sources for this chapter upon which this chapter is based, or this quote is based? ការបំផុសការបះបោរផ្ទៃក្នុងទៅបានអាខានសាមរណភាពរបស់សោភឹមនិងការពាក់ព័ន្ធកាន់តែច្រើនរបស់ចិននៅក្នុងវិបត្តិនៃកម្ពុជាប្រមុខដឹកនាំបកកុម្មុយនីស្តបានអនុម័តផែនការថ្មីមួយនៃការឈ្លានពានដោយបើកចំហលើប្រទេសកម្ពុជាដើម្បីផ្ដួលរំលំរបបប៉ុលពតកងកម្លាំងពួកទៀមនៅកម្ពុជានិងចូលរួមក្នុងការវាយប្រហារនេះព្រមទាំងផ្ដល់ការការពារលើភាពស្របច្បាប់សម្រាប់រដ្ឋបាលការនេះប៉ុន្តែការវាយប្រហារទ្រង់ទ្រាយធំនឹងធ្វើឡើងដោ
I stand with my question. What are the sources of any for this? I will answer the question. Are you referring to the sources that Duch is using, or are you referring to the actual article? Because that, or the book, because that you have admitted into evidence. Even if some... Even if something it is admitted, it doesn't mean that you can't ask for sources. This is exactly what I'm doing. In his book, he refers in his footnote 20, page 38, to a document that you know already as well. That's the report of the military commission, standing committee of the Chinese Communist Party. The actual quotes that I just read to are without a direct source. However, as I said, the expert in case one also spoke in February 1978 plenum of the Central Committee. I'm happy to look that up. Indicating that it was a decision of the Vietnamese Communist Party to start an internal uprising, and if that didn't succeed, Vietnam would invade. Now, Mr. Witness, having
that note annotation in the back of your head. ដោយសារតែលោកមានអត្ថបទនៅក្នុងដៃរបស់លោកហើយលោកបានធ្លាប់ស្ដាប់ឮអំពីអ្វីដែលអ្នកជំនាញស្រាវជ្រាវបានសរសេរនៅក្នុងសៀវភៅរបស់គាត់តើលោកចាំទេនៅពេលនោះ Having heard តើលោកធ្លាប់ឮអំពីផែនការរបស់វៀតណាមនេះទេសូមជួយថារៀងរងអន្តរជាតិMy only objection to the question is that the witness be advised if he has information other than obtained through confessions from S21. The annotation itself that was cited by counsel appears likely to just be a summary of what was in the confession. Certainly fair for it to be asked, but I think that the witness should be very clear that it's being asked, and he can't. It's not proper for him to respond with information he obtained from confessions. គួរតែឲ្យមានអ្វីដែលគាត់អាចឆ្លើយតបទៅវិញបាន The excerpt that I read from ផ្នែកដែលខ្ញុំអានពីសៀវភៅរបស់ Decker នោះគឺជាសៀវភៅមួយដែលនិពន្ធឡើងដោយអ្នកនិពន្ធដែលមានជំនាញដើម្បីទាក់ទងនឹងប្រទេសវៀតណាមដូច្នេះហើយសុភ័យនេះបានប្រាប់ឲ្យដឹងអំពីផែនការខែកុម្ភៈរបស់ប្រមុខដឹកនាំកុម្មុយនីស្តវៀតណាមនៅក្នុងកិច្ចប្រជុំពេញអង្គរដ្ឋសភាដូច្នេះតើលោកធ្លាប់ឮអំពីចំណុចនេះដែលទេលោកសរសេរគឺសេចក្តីសម្រេចរបស់វៀតណាមគុំអត់តន់គុំអត់តន់ឆ្លើយតបអញ្ចឹងលោកព្រៃចក្រមខ្លួនឌីហ្វិនI believe there's a misunderstanding. ខ្ញុំគិតថាមានការយល់ច្រឡំប៉ះសិនដល់ខ្ញុំយល់ប្រញ្ញាមិនខុសទេគឺលោកចង់និយាយថាការដកស្រង់ដែលបានលើកឡើងគឺផ្អែកទៅលើចម្លើយសារភាពប៉ុន្តែគាត់ស្នើសុំឲ្យអង្គជំនុំជម្រះបញ្ជូនទៅខាងសាក្សីវិញថាតើអ្វីដែលផ្ដាល់នោះគឺមិនមែនជាចម្លើយដែលទទួលបានពីចម្លើយសារភាពទេព្រោះថាចម្លើយដែលទទួលបានពីចម្លើយសារភាពយើងមិនអាចប្រាប់ប្រាស់នៅទីលាការនេះបានទេហើយយើងបានបញ្ជាក់ច្បាស់អំពីចំណុចនេះរួចហើយអរគុណជំរាបប្រសាសន៍លោកប្រធានដំបូងមេធាវីឲ្យខ្ញុំអានឯកសារលេខ012-02-363ហើយចង់បញ្ចប់សួរខ្ញុំថាស្គាល់ចំណានេះទេខ្ញុំបានឆ្លើយថាបញ្ហាចំណានេះខ្ញុំមានការចាប់អារម្មណ៍សង្ស័យដល់ចង់បញ្ចប់មិននិយាយពីរឿងនោះទៅលើកអំពីរឿងបងម្នាក់នោះប្រាប់គាត់ហើយដល់និយាយទៅទៀតចៅក្រមបដិសេធដូច្នេះដំបូងមុននឹងចិត្តអល់សំណួរនេះខ្ញុំសូមឲ្យតុលាការសម្រេចថាបដិសេធមិនខ្ញុំមិនទទួលស្គាល់ឯកសារនេះទេប្រកខ្ញុំអានហើយខ្ញុំបដិសេធគឺឯកសារ012-363ហើយខ្ញុំក៏បដិសេធតុលាការបដិសេធហើយឥឡូវខ្ញុំចូលមកដល់បញ្ហាទី3នេះឯកសារទី3នេះឯកសារទី3នេះបើនិយាយពីខ្លឹមសារខ្ញុំគិតថាវាស្របនឹងសេចក្តីពិតប៉ុន្តែឲ្យខ្ញុំហ៊ាននិយាយខ្ញុំអត់ប្រសិទ្ធប្រជុំអាចន្ត្រៃមជ្ឈិមបកការិយាល័យនយោបាយមជ្ឈិមបកវៀតណាមការិយាល័យនយោបាយមជ្ឈិមបកកុម្មុយនីសកម្ពុជាហើយនយោបាយមជ្ឈិមបកកុម្មុយនីសចិនដូច្នេះពូសមត្ថភាពខ្ញុំយល់ដឹងប៉ុន្តែបើនិយាយពីសភាពការនោះដូចជាសំរុំនេះសុបញ្ញៈប៉ុណ្ណឹងand how do you know thatតើលោកធ្វើយ៉ាងណាបានដឹងតើលោកធ្លាប់ឮអំពីព័ត៌មានអ្វីក្រៅពីការសួរចម្លើយដែលបញ្ជាក់អំពីបញ្ហានេះដែលថា
កម្ពុជាប្រជាធិបតេយ្យមានចារកម្មនៅក្នុងមជ្ឈិមបកឬក៏មានមកពីខាងមជ្ឈិមបកវៀតណាមអីឬមួយក៏លោកមានឬពលមានអីប្រហាក់ប្រហែលបែបនេះដែរទេ ទីបីបើមិនបានទៀតត្រូវបញ្ចូលទៅពីខាងក្រៅមកវាយរំលំរបបប៉ុលពតនេះខ្ញុំឮប៉ុលពតអប់រំខ្ញុំអញ្ចឹងញឹកញាប់ដែរតាមរយៈបងសំសេនហើយដល់ក្រោយមកសក្តិកម្មរបស់អ្នកជំនាញណាយ៉ាងចន្ទាខ្ញុំលើកដៃទទួលថានេះបើឲ្យខ្ញុំនិយាយគេមិនសូវជឿទេប៉ុន្តែដល់អ្នកជំនាញនិយាយយកប្រសាសន៍របស់ឯកឧត្តមផាន់វណ្ណដងមកនិយាយអ្នកណាក៏គេជឿដែរផែនការនេះនេះខ្ញុំនិយាយប៉ុណ្ណឹងដូច្នេះសេចក្តីប្រជុំស
At one point, Mr. Witness, you were shown an excerpt from I have the document here. Can you want to have a look at it? In this document, the smashing of Sao Pim's network is described as being equal to the 17th April 1975 victory. In the notebook, one can read, It is the great leap of victory over Apim and the Yun. Is that something you said during education sessions, that victory over Sao Pim's networks and the Vietnamese was just as important as 1775 victory? So, Mr. Witness, why was the victory over Sao Pim and the Vietnamese in June 1978 equal to the victory of 1775? Why did you call it the great leap over Apim and the Yun? ជំរាបប្រសានលោកប្រធានឯកសារនេះខ្ញុំមិនដែលឃើញមែនតាំងពីសម័យសឹកអង្កេតរហូតមកដល់សក្តិកម្មលើកទី 2 ឬលើកទី 1 របស់ខ្ញុំដែលឃើញពីក្នុងផ្នែកខាងការិយាល័យសហវិញ្ញាគឺថាឯកសារមិនទុយហើយខ្ញុំបានបញ្ជាក់ថាមិនទុយមិនដែលឃើញនេះទេប៉ុន្តែឥឡូវនេះខ្ញុំគិតថា
ខ្លឹមសារនេះមានអាចជាការឧទិសនាមរបស់ខ្ញុំអំពីការដែលចាប់បានពួកបងភឹមកំទេចបានពួកបងភឹមហើយបងភឹមស្លាប់គេឯនោះព្រោះអីព្រោះសម្បុកចុងក្រោយរបស់កម្លាំង ដែលនឹងមាននិន្នាការលំអៀងទៅខាងវៀតណាមនេះគឺបងភឹមនឹងកំឡងហើយធំជាងគេគឺបន្តមកទៀតគឺបងញឹមមើលមកភ្លេចយើងឃើញអញ្ចឹងនេះគឺអាចជាការយល់របស់ខ្ញុំនៅក្នុងរយៈពេលនោះក៏ប៉ុន្តែក្រោយមកខ្ញុំសង្កេតឃើញថាប្រជាជនបាក់បោនៅខាងទីយប់នោះបងប៉ែតរត់ចូលព្រៃបានហើយនៅខាង My very last question, because it's already passed for. ខ្ញុំចង់សួរហត់អីបានជាគេធ្វើការប្រៀបធៀបជាជំនះមហារដ្ឋផ្លោះមកអស្ចារទៅនឹងថ្ងៃជ័យជំនះថ្ងៃ17មេសាគឺខ្ញុំចង់ដឹងថាហត់អីបានជាជំនះលើសោភមនៅវៀតណាមនឹងអាចធៀបបានជាមួយជ័យជំនះថ្ងៃ17មេសាជិត5 ខ្ញុំសូមនិយាយតាម ចក្រណៈនយោបាយរបស់ខ្ញុំកាលនោះមានអាឡៃទេមកប៉ុនបំរុងចិត្ត5យើងឈ្នះលន់ណលយើងឈ្នះលន់ណលលន់ណលនេះយើងគិតថាជារបស់របស់ចក្រពត្តិអាមេរិកទូទាំងបកកុម្មុយនីកម្ពុជាជាពិសេសអ្នកគិតគូអំពីបញ្ហានយោបាយយល់យ៉ាងនោះ ឯចំណែកកម្លាំងបងភឹមហើយនៅបងញឹមគាត់ជាកម្លាំងរបស់ប្រជាជនបដិវត្តកម្ពុជាខ្ញុំនិយាយត្រង់ដែលនៅធ្វើការនៅនឹងស្រុកខ្មែរដូច្នេះចាប់បានបងភឹមចាប់បានបងញឹមជាកបាល់ម៉ាស៊ីនដឹកនាំធំពីរដូចគ្នានឹងលន់ណល់ដែរនេះចេតនារបស់ខ្ញុំកាលនោះគឺអញ្ចឹង Oui, Monsieur le Président, je me propose de revenir un petit peu en arrière. Il lui a été demandé de ce qu'il citait par rapport à des décisions qui ont été prises par un plénum au Vietnam. Il a fait référence à une note de page numéro 85. Or, à la lecture de cette note de page, celle-ci n'a absolument rien à voir avec ce qui a été vu. La note de page numéro 20 est le rapport du Guek. បាទមុននឹងសម្រាប់នៅរសៀលនេះអង្គជំរះសូមសួរទៅថាមេធាវីកាពីក្តីទាំងពីរក្រុមលោកមេធាវីបេតាកូពេថានៅលោកត្រូវចំណាយពេលវេលាប្រហែលជាប្រមាណទៀតក្នុងការតាំងសំណួរនេះដល់ចំពោះសាក្សីរូបនេះហើយខាង